នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីសូមស្វាកុំលោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិក ចាប់ពីរដ្ឋធានីវ៉ាស៊ីនតោននាងខ្ញុំម៉ៃសុធានីសូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីមេត្រី ខ្ញុំបាទហេងសកលក៏សូមជម្រាបសួរលោកអ្នកនាងអ្នកស្ដាប់ជាទីគោរពរាប់អានចា៎យើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃអង្គារ9រោចខែផលគុណឆ្នាំវកអត្តសកបុត្តសករាជ2567ហើយដល់ត្រូវនឹងថ្ងៃទី21ខែមីនាគ្រិស្តសករាជ2017ជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិការដូចតទៅ មហាសាស្ត្រស្នើពលរដ្ឋប្រើសិទ្ធិសេរីភាពបោះឆ្នោតទៅតាមសតិសម្បញ្ញញ្ញាសមាជិកសភាអាស៊ានព្រមមានថាការវាយប្រហារសមាជិកសភាជាការគំរាមដល់ភាពស្របច្បាប់នៃប្រព័ន្ធនយោបាយកម្ពុជាសហគមន៍បូរីកេឡាបន្តធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅសប្តាហ៍ទី61ដើម្បីទាមទាររោគយុតិធធម៌ឲ្យមន្ត្រីសិទ្ធិមនុស្សនិងមន្ត្រីកោះចបក កម្ពុជាសន្យាចរចាដើម្បីជួយប្រទេសកំពុងអភិវឌ្ឍតិចតួចខ្លះឲ្យបានក្លាយជាសមាជិកអង្គការពាណិជ្ជកម្មពិភពលោករួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទហេងសកលសូមជូនព័ត៌មានពុស្ដាបាទលោកនាងជាទីមេត្រី ព្រះមហាសាស្ត្រស្នើពលរដ្ឋកំឲ្យចាញ់សម្លុតជនណាម្នាក់ឬគណៈបកនយោបាយណាមួយតាក់ទងនឹងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017ដោយត្រូវប្រើសិទ្ធិសេរីភាពបោះឆ្នោតទៅតាមសតិសម្បញ្ញញ្ញៈជ្រើសរើសបេក្ខជនឬគណៈបកណាដែលខ្លួនពេញចិត្តព្រះរាជសារបស់ព្រះករុណាព្រះបាទសម្ដេចនរោត្តមសីហមុនីអំពាវនាវដល់ពលរដ្ឋដែលមានសិទ្ធិបោះឆ្នោតទាំងអស់ ទៅបោះឆ្នោតឲ្យបានគ្រប់គ្រប់គ្នាដែលប្រព្រឹត្តទៅនៅថ្ងៃទី4ខែមិថុនាឆ្នាំ2017ខាងមុខព្រះអង្គមានបន្ទូលថាការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017នេះគឺជាការបោះឆ្នោតជាទូទៅជាសកលដោយសម្ងាត់តាមលទ្ធិប្រជាធិបតេយ្យសេរីពហុបកដូច្នេះសូមកុំឲ្យមានការព្រួយបារម្ភពីការគៀបសង្កត់ការគំរាមកំហែងឬសម្លុតពីជនណាម្នាក់ឬគណៈបកនយោបាយណាមួយឡើយ បាទលោកនាយកទីមេត្រីសមាជិកសភាអាស៊ានមួយក្រុមដែលធ្វើការដើម្បីសិទ្ធិមនុស្សបានចេញរបាយការណ៍របស់ខ្លួនដោយព្រមានថាប្រព័ន្ធនយោបាយកម្ពុជាកំពុងប្រឈមនឹងវិបត្តិស្របច្បាប់និងគំរាមដល់ភាពអន្តរាយរបស់ប្រទេសដែលលទ្ធិប្រជាធិបតេយ្យកំពុងតែផុយស្រួយមន្ត្រីរដ្ឋាភិបាលច្រើនចោទការលើកឡើងនេះលោកលេងម៉ាលីរាយការណ៍ព័ត៌មាននេះ របាយការណ៍របស់សមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សដែលចេញចុងក្រោយនៅថ្ងៃទី20មីនាដោយដាក់ចំណងជើងថាការវាយប្រហារសមាជិកសភានិងការគំរាមកំហែងស្ថាប័នកម្ពុជាគឺជាសម្លេងជួងមរណៈសម្រាប់ប្រជាធិបតេយ្យនៅកម្ពុជារបាយការណ៍នេះចេញដោយក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សមួយក្រុមដែលរួមមានសមាជិកសភាពីប្រទេសម៉ាឡេស៊ីនិងសមាជិកសភាហ្វីលីពីនផងក្រោយបញ្ចប់បេសកកម្មស្វែងរកការពិតមួយនៅប្រទេសកម្ពុជា របាយការណ៍នេះចងក្រងនឹងវិភាគលើរលកវាយប្រហារសមាជិកសភាកាលពីពេលថ្មីៗរួមទាំងការធ្វើទុកបុកម្នេញតាមផ្លូវតុលាការការរំលោភនីតិវិធីជំវិញអភ័យឯកសិទ្ធិសភានិងការរំលោភបំពានលើរូបរាងកាយនាយករងប្រចាំតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោក Phil Robertson ដែលជាវាគ្មិនមួយរូបនៅក្នុងពិធីដាក់សម្ពោធរបាយការណ៍នេះថ្លែងថានេះជាសម្លេញរបស់អាស៊ានអំពីភាពគ្រោះថ្នាក់នៃលទ្ធិប្រជាធិបតេយ្យនៅកម្ពុជា Critically important that there be an ASEAN voice talk about the destruction of democracy in Cambodia. វាមានសារៈសំខាន់ណាស់ដែលត្រូវមានសម្លេងអាស៊ានក្នុងការជជែកអំពីការបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាដែលមានការវាយប្រហារជាថ្មីទៀតសម្ដៅទៅលើសមាជិកសភាមកពីគណៈបកប្រឆាំងក្រុមអង្គការសង្គមស៊ីវិលសារព័ត៌មានឯករាជ្យអ្នកការពារសិទ្ធិមនុស្សព្រមទាំងបណ្ដាក្រុមនិងអង្គការដែលព្យាយាមការពារសិទ្ធិរបស់ពួកគេដូចជាសិទ្ធិដីធ្លីជាដើម ខ្ញុំបាននិយាយថាក្នុងកម្រិតនេះកម្ពុជាកំពុងស្ថិតនៅលើវិថីឆ្ពោះទៅកាន់របបលទ្ធិប្រជាធិបតេយ្យតាមរបៀបដឹកនាំរបស់លោកស៊ូហាតូនៃប្រធានដូនេស៊ីឬក៏ស្រដៀងទៅនឹងរបៀបដឹកនាំដែលមានគណៈបកតែមួយដូចយើងឃើញមាននៅប្រទេសវៀតណាមនិងឡាវអញ្ចឹងការអនុម័តវិសោធនកម្មច្បាប់កាលពីប្រមាណសប្តាហ៍មុននេះពលគឺវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយដែលត្រូវបានលើកឡើងនៅក្នុងរបាយការណ៍នេះ ការធ្វើវិសោធនកម្មច្បាប់នោះមានឥទ្ធិពលនៅក្នុងការរំលាយគណៈបកនយោបាយប្រសិនបើមេដឹកនាំនៃគណៈបកនោះត្រូវបានគេរកឃើញថាបានប្រព្រឹត្តបទល្មើសវាគឺជារឿងអាក្រក់ណាស់
ដែលកម្ពុជាចម្លងយករបៀបដឹកនាំបែបយោធាកាលពីមុនពីទីនេះទៅប្រើនៅប្រទេសរបស់ខ្លួនក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សដែលមានលោកឆាសសានទីអាហ្គោជាប្រធានមានអតីតប្រធានសភាថៃលោកក្រៃសាក់ឈុនហាវ៉ាន់ជាសមាជិកក្រុមប្រឹក្សាភិបាលនិងមានតំណែងរាជហ្វីលីពីនលោកតូម៉ាស៊ីតូវីឡារិនជាសមាជិកបានចាត់ទុកថាប្រព័ន្ធនយោបាយកម្ពុជាកំពុងប្រឈមនឹងវិបត្តិភាពស្របច្បាប់ដែលគម្រាមដល់អន្តរាយរបស់ប្រទេស ដែលលទ្ធិប្រជាធិបតេយ្យកំពុងផុយស្រួយស្រាប់របាយការណ៍នេះក៏ផ្ដោតលើការធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដែលជាការផ្ដល់អំណាចដល់ស្ថាប័ននីតិប្រតិបត្តិនិងតុលាការឲ្យអាចព្យួររឺរំលាយគណៈបកណាមួយបានការវាប្រហារបែបនេះគឺជាបរិបទបង្ក្រាបថ្មីនិងរិចធំលើអ្នកប្រឆាំងហើយមានគោលដៅស្ទើរគ្រប់ផ្នែកនៃជីវិតពលរដ្ឋស៊ីវិលនៅកម្ពុជាក៏ដូចជាការកើនឡើងការគំរាមកំហែងសមាជិកសភាផ្សេងទៀតនៅទូទាំងអាស៊
ដោយសារតែអ្នករិះគន់រដ្ឋាភិបាលគឺជាកិច្ចខិតខំទប់ស្កាត់មិនឲ្យមានអ្នកនយោបាយប្រឆាំងរដ្ឋាភិបាល សកម្មភាពនេះនាំឲ្យអន្តរាយដល់ការបោះឆ្នោតនៅឆ្នាំ2017និង2018ខាងមុខហើយក៏អាចនាំកម្ពុជាទៅរកប្រទេសឯកបក្សមន្ត្រីនាំពាក្យនៃទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានចាត់ទុកការលើកឡើងក្នុងរបាយការណ៍នេះថាជាការវាយប្រហារនយោបាយនិងប្រជាធិបតេយ្យកម្ពុជាហើយក៏ជាការប្រមាថដល់កតិរបស់សមាជិកប្រទេសអាស៊ានដែលឈរលើគោលការណ៍មិនជ្រៀតជ្រែកគ្នា គាត់គាំទ្រជាយ៉ាងរបស់ក្រុមយុវវ័យក្រុមដែលកំពុងតែជាពីដែលมันមានន័យនៅក្នុងច្បាប់របស់កម្ពុជាគឺយុទ្ធធនសេរីមកប្រើប្រាស់ក្នុងជាប្រព័ន្ធពីអភិបាលកិច្ចការកូស្នាទីជាយុទ្ធធនទៅតាមច្បាប់របស់ឆ្នោតនៃកម្ពុជាមានហើយការបោះឆ្នោតរបស់កម្ពុជាតែធ្វើឡើងទៀងទាត់ហើយទៅតាមអ្វីដែលជាសំណាក់ចិត្តរបស់ប្រជាជនឬរបស់ប្រជាប្រដ្ឋកម្ពុជា ហើយជាឃើញពូប៉ានៅកម្ពុជាទោះជាយ៉ាងណាកម្ពុជាមានប្រសើរជាជាងប្រទេសមួយចំនួននៅក្នុងតំបន់អាស៊ានហើយជាពិសេសក្រុមតែកំពុងតែលើកឡើងមិនដែរសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សគឺជាកម្លាំងអន្តរាគមន៍សិទ្ធិមនុស្សមួយនៃសមាជិកនិងអតីតសមាជិកសភាដែលប្រើប្រាស់តួនាទីរបស់ខ្លួននឹងតាមមធ្យោបាយកែលម្អដើម្បីបង្ការកុំឲ្យមានការរើសអើងដើម្បីលើកកម្ពស់សេរីភាពនយោបាយលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្ស
នឹងអ្នកការពារសិទ្ធិមនុស្សហើយក៏លើកទឹកចិត្តឲ្យមានដំណោះស្រាយនិរន្តរភាពដែលបង្កើនសម្ពាធរដ្ឋាភិបាលនិងស្ថាប័ននានាដើម្បីឲ្យធានាដល់ការទទួលខុសត្រូវចំពោះការលើកស្ទួយនិងអនុវត្តច្បាប់សិទ្ធិមនុស្សអន្តរជាតិខ្ញុំបាទលេងម៉ាលីអាស៊ីសេរីពីរាជធានីភ្នំពេញ បាទសហគមន៍បូរីកេឡាមិនបានប្រមូលផ្ដុំគ្នាច្រើនដូចសប្តាហ៍ដងដើម្បីរៀបចំយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅ ដោយសារជាប់រវល់នឹងកិច្ចការផ្សេងមួយរយៈពេលលោករៀបវិញ្ញូរីការព័រមីនីសហគមន៍បូរីកេឡាប្រកាសជំហរថាបើទោះបីជាមិនបានដើរហែកក្បួនឬក៏ប្រមូលផ្ដុំគ្នាដើម្បីធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅសប្តាហ៍ទី 66ថ្លែងនៅថ្ងៃទី 22 មីនាថាក្រៅពីការទៀមទាឲ្យដោះលែងមន្ត្រីសិទ្ធិមនុស្សក្រុមលោកស្រីក៏ចង់ឲ្យតុលាការក្រុងភ្នំពេញទម្លាក់បទចោទប្រកាន់មកលើអ្នកហ៊ាននិយាយការពិតនៅក្នុងសង្គមលោកកឹមសុខនិងបង្ហាញកាមេរ៉ាសវត្ថិភាពផ្សេងទៀតនៅក្នុងស្តាមម៉ាតការតិចដែលបានថតជាប់សកម្មភាពនៃការធ្វើឃាតលោកមនិតកានលៃអ្នកវិភាគនយោបាយនិងបញ្ហាសង្គម ហើយនឹងតម្លាកាចោតប្រកាន់លោកកឹមសុខដែលគាត់ហ៊ានយាយការពិតគាត់អត់មានខុសអីទេឲ្យទម្លាកាតឡាការតម្លាចោតកាន់លោកកឹមសុខហើយតឡាការត្រូវតែហ៊ានបង្ហាញកាមេរ៉ាពិតដែលសម្លាប់លោកមនិតកែមលៃឲ្យបង្ហាញការពិតរបស់កាមេរ៉ាសវត្ថិភាពនឹងគឺជាភស្តុតាងមួយជាក់លាក់សម្រាប់សហគមន៍បូរីកេឡាលោកស្រីសសូនថ្លែងនៅថ្ងៃទី 22 មីនាថា ក្រៅពីការទៀមទាឲ្យដោះលែងមន្ត្រីសិទ្ធិមនុស្សក្រុមលោកស្រីក៏ចង់ឲ្យតុលាការក្រុងភ្នំពេញទម្លាក់បទចោទប្រកាន់មកលើអ្នកហ៊ាននិយាយការពិតនៅក្នុងសង្គមលោកកឹមសុខ
ដែលមានសិទ្ធិបោះឆ្នោតទាំងអស់ទីមេត្រីនិងបង្ហាញកាមេរ៉ាសវត្ថិភាពផ្សេងទៀតនៅក្នុងស្តាមាតការតិចដែលបានថតជាប់សកម្មភាពនៃការធ្វើឃាតលោកមនិតកានលៃអ្នកវិភាគនយោបាយនិងបញ្ហាសង្គម ហើយនឹងតម្លាកាចោតប្រកាន់លោកកឹមសុខដែលគាត់ហ៊ានយាយការពិតគាត់អត់មានខុសអីទេឲ្យវិទ្យាលាកាតម្លាចោតប្រកាន់លោកកឹមសុខហើយតម្លាកាត្រូវតែហ៊ានបង្ហាញកាមេរ៉ាពិតដែលសម្រាប់លោកមនិតកែមលៃឲ្យបង្ហាញការពិតរបស់កាមេរ៉ាសវត្ថិភាពនឹងគឺជាភស្តុតាងមួយជាក់លាក់សម្រាប់ប្រជាពលរដ្ឋរាប់ពាន់នាក់យុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅត្រូវបានរដ្ឋាភិបាលចាត់ទុកថាគឺជាទម្រង់បដិវត្តន៍ពណ៌មួយ
ប្រធានាធិបតីលោកហ៊ុនសែនជាមួយគ្នានេះលោកហ៊ុនសែនតែងតែព្រមមានខ្លាំងៗឲ្យត្រៀមក្តាមបញ្ជូទុកប្រសិនអ្នកណាហ៊ានបង្កើតឲ្យមានបដិវត្តន៍ពួរនៅកម្ពុជាលើសពីហ៊ានយាយការពិតគាត់អត់មានខុសអីទេឲ្យតលាក់តលាការតលាក់ចោលកាន់លោកគឹមសុខហើយតលាការត្រូវតែហ៊ានបង្ហាញកាមេរ៉ាពិតដែលសម្រាប់លោកមនុស្សកែមលៃឲ្យបង្ហាញការពិត ព្រះកម្មរាស្វត្ថិភាពនឹងគឺជាផកតាមួយជាក់លាក់សម្រាប់ប្រជាពលរដ្ឋរាប់ពាន់នាក់យុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅត្រូវបានរដ្ឋាភិបាលចាត់ទុកថាគឺជាទម្រង់បដិវត្តន៍ពណ៌មួយដែលអាចធ្វើឲ្យប៉ះពាល់សន្តិភាពនៅកម្ពុជាព្រោះអាចឈានទៅដល់ការផ្ដួលរំលំរដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាមួយគ្នានេះលោកហ៊ុនសែនតែងតែព្រមមានខ្លាំងៗឲ្យត្រៀមក្តាមបញ្ជូទុកប្រសិនអ្នកណាហ
ដែលត្រូវបានកងកម្លាំងសមត្ថកិច្ចប្រងព្រាតចេញមកបង្ក្រាបនិងឃ្លាំមើលជានិច្ចបើទោះបីជារដ្ឋាភិបាលប្រមានចាត់ទុកថាជាបដិវត្តពណ៌យ៉ាងណាក្តីតែអ្នករៀបចំយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅបានបកស្រាយថានោះគ្រាន់តែជាយុទ្ធនាការស្វែងរកពន្លឺយុទ្ធធម៌ដល់អហិង្សាដែលត្រូវបានអ្នកមានអំណាចនិងមានលុយជិះជាន់តែប៉ុណ្ណោះ អ្នកបង្កក់នឹងបុរីកេឡាតែងតែនាំគ្នាស្លៀកពាក់ខ្មៅនៅរៀងរាល់ថ្ងៃច័ន្ទដើម្បីស្រែកទាមទារឲ្យដោះលែងអ្នកជាប់ឃុំដែលជាមន្ត្រីសិទ្ធិមនុស្សអាតហុកបួនរូបមានលោកនីសុខាលោកយីសុខសានលោកណៃវងដានិងអ្នកស្រីលឹមមុនីនិងអគ្គលេខាធិការរងគរជបមួយរូបលោកនីចារ្យាដែលត្រូវបានសាលាដំបងរាជធានីភ្នំពេញសម្រេចឃុំខ្លួនក្នុងពន្ធនាគារ11ខែមកហើយពីបទសមគំនិត នឹងសោកបានសាក់សៃក្នុងរឿងអាស្រ័យស្នេហារវាងលោកកំសខានិងនាងខុំចន្ទរាទីហៅស្រីមុំក្រៅពីនេះពួកគេក៏ទាមទារឲ្យដោះលែងអ្នកស្រីទីវណ្ណីដែលត្រូវតុលាការឃុំខ្លួនជាង7ខែមកហើយដែរទាក់ទងនឹងការចោទប្រកាន់ដឹកនាំយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅនិងរឿងរ៉ាវពីករណីទៀតកើតឡើងកាលពីជាង4ឆ្នាំមុនហើយត្រូវបានតុលាការក្រុងភ្នំពេញសើរើឡើងវិញ ដោយឡែកសម្រាប់សហគមន៍បង្កក់វិញបានផ្អាកការរៀបចំយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅសប្តាហ៍ទី26ថ្មីម្ដងទៀតដោយសារជួបរវល់នឹងកិច្ចការងារផ្សេងមួយរយៈពេលលោកស្រីសសនតំណាងសហគមន៍បូរីកេឡាបញ្ជាក់ថាក្នុងចំណោមសហគមន៍រងគ្រោះដីធ្លីនៅសេសសល់ចំនួន14គ្រួសារគឺទាមទារឲ្យសង់អគារឲ្យពួកគាត់ឲ្យបានគ្រប់ចំនួន10អគាររស់នៅតំបន់បូរីកេឡា បើគ្មានសំណងសមរម្យព្រោះរដ្ឋាភិបាលនៅក្រមហ៊ុនផានអ៊ីមិចធ្លាប់សន្យាថានឹងធ្វើការអភិវឌ្ឍដោយមិនធ្វើឲ្យពលរដ្ឋជាម្ចាស់ដីស្រក់ទឹកភ្នែកឡើយពាក្យពន់នឹងបញ្ហាដីធ្លីរបស់សហគមន៍បូរីកេឡានេះកាលពីថ្ងៃទី7មីនាមន្ត្រីនាំពាក្យសាលារដ្ឋាភិបាលភ្នំពេញលោកមានច័ន្ទយ៉ាដាបានដាក់អសនវិទ្យឲ្យសហគមន៍បូរីកេឡាទទួលយកគោលការណ៍ដោះស្រាយរបស់គណៈកម្មការចម្រុះអំឡុងរយៈពេល1ខែ ហើយបើអំឡុងពេលមួយខែមិនព្រមទទួលយកគោលការណ៍នោះគឺសាលាក្រុងមិនទទួលខុសត្រូវឡើយទោះជាយ៉ាងណាលោកស្រីសសូនថ្លែងថាសហគមន៍លោកស្រីមិនអាចទទួលយកគោលការណ៍ដោះស្រាយរបស់សាលាក្រុងដែលផ្ដល់លុយចំនួន 3,000 ទៅ 5,000 ដុល្លាររួចហើយបង្ខំឲ្យពួកគាត់ចេញពីបូរីកេឡាឡើយខ្ញុំរីកវិញ្ញូអាស៊ីសេរីភ្នំពេញ បាទក្រសួងពាណិជ្ជកម្មនៃប្រទេសកម្ពុជាកំពុងធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំទឹកមូលចិនលើកទី 5 នៅឯខេត្តសៀមរាបរយៈពេល 3 ថ្ងៃចាប់ពីថ្ងៃទី20រហូតដល់ថ្ងៃទី 23 ខែមីនាកិច្ចប្រជុំក្រោមប្រធានបទស្ដីពីការអនុវត្តល្អបំផុតនេះគឺជាការចែករំលែកបទពិសោធន៍សម្រាប់ឲ្យប្រទេសអភិវឌ្ឍតិចតួចយកទៅរៀបចំខ្លួនឲ្យប្រសើរសម្រាប់ចូលជាសមាជិកអង្គការពាណិជ្ជកម្មពិភពលោក WTO បាននៅពេលអនាគតសូមស្ដាប់សេចក្តីរាយការណ៍របស់លោកហងសាវយុទ្ធជុំវិញព័ត៌មាននេះ ប្រមុខរដ្ឋាភិបាលបានថ្លែងថាកម្ពុជាស្ម័គ្រចិត្តទទួលយកតួនាទីជាប្រធានសម្រភសម្រួលប្រទេសដែលអភិវឌ្ឍតិចតួចហើយប្រឹងប្រែងជំរុញកិច្ចចរចានានាដើម្បីធ្វើយ៉ាងណាឲ្យប្រទេសអភិវឌ្ឍតិចតួចជាច្រើនបានចូលជាសមាជិកនៃអង្គការពាណិជ្ជកម្មពិភពលោកនៅពេលអនាគត
នាយករដ្ឋមន្ត្រីនៃរាជរដ្ឋាភិបាលកម្ពុជាលោកហ៊ុនសែនបានថ្លែងនៅក្នុងការបើកកិច្ចប្រជុំតុកមូលចិនលើកទី5នៅឯខេត្តសៀមរាបនៅព្រឹកថ្ងៃច័ន្ទទី20ខែមីនាថាការចូលជាសមាជិកនៃអង្គការពាណិជ្ជកម្មពិភពលោកគឺនឹងធ្វើឲ្យប្រទេសអភិវឌ្ឍតិចតួចមានឱកាសច្រើនក្នុងការអភិវឌ្ឍខ្ពស់តាមរយៈការនាំផលិតផលចេញទៅលក់នៅក្រៅប្រទេសដោយមានការអនុគ្រោះពន្ធគយនិងមិនជាប់គោលតាជាដើម លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងទៀតថាបើទោះបីជាបច្ចុប្បន្នកម្ពុជាកំពុងមមាញឹកលើការអនុវត្តកម្មវិធីនិងការកែតម្រង់អភិវឌ្ឍជាតិព្រមទាំងការចរចាថ្នាក់តំបន់ជាច្រើនក៏ដោយក៏កម្ពុជាស្ម័គ្រចិត្តទទួលយកតួនាទីជាប្រធានសម្របសម្រួលក្រុមប្រទេសអភិវឌ្ឍតិចតួច ក្នុងឋានៈនេះកម្ពុជានឹងប្រឹងប្រែងសម្រួលជាមួយប្រទេសអភិវឌ្ឍតិចតួចនិងអង្គការពាណិជ្ជកម្មពិភពលោកដើម្បីបម្រើផលប្រយោជន៍ប្រទេសក្រីក្រ លោកនាយករដ្ឋមន្ត្រីហ៊ុនសែនអំពាវនាវឲ្យអង្គការពាណិជ្ជកម្មពិភពលោកនិងប្រទេសដែលជាសមាជិកអង្គការនេះរួចហើយគាត់បីយកយល់និងអធិស្ឋានចំពោះប្រទេសអភិវឌ្ឍតិចតួចដែលកំពុងសុំចូលជាសមាជិកដែរនោះទាំងអស់គ្នាពិភពលោកត្រូវតែដើរទៅជាមួយគ្នាមិនអាចមានពិភពលោកបែងចែកហើយតែទុកឲ្យអ្នកក្រនៅបន្តក្រនិងទទួលនៅផលវិបាកដោយសារការរារាំងពីប្រទេសអ្នកមានអំណាចហើយខ្ញុំមិនជឿថានយោបាយ អង្គការពាណិជ្ជកម្មពិភពលោកដើម្បីយូធីអូបញ្ជាក់ថាការជ្រើសរើសប្រទេសណាមួយឲ្យក្លាយទៅជាសមាជិកនៃអង្គការពាណិជ្ជកម្មពិភពលោកគឺត្រូវបញ្ជាក់និងមានការឆ្លើយតបជាក់លាក់លើចំណុចជាច្រើនដែលប្រទេសនោះត្រូវបំពេញអគ្គនាយករងរបស់អង្គការពាណិជ្ជកម្មពិភពលោកលោកដាវីតសាក់ ថ្លែងថាតាមរយៈកិច្ចប្រជុំតុកមូលចិនលើកទី5នេះលោករំពឹងថាគឺជាការចែករំលែកបទពិសោធន៍ព្រមទាំងជាការត្រួសត្រាយផ្លូវឲ្យប្រទេសអភិវឌ្ឍតិចតួចជាច្រើនអាចរៀបចំខ្លួនចូលជាសមាជិកនៃអង្គការពាណិជ្ជកម្មពិភពលោកបានខ្ញុំចង់ឃើញការជួបសន្ទនាគ្នារវាងប្រទេសអភិវឌ្ឍតិចតួចជាច្រើនមកពីតំបន់ផ្សេងៗពេលនេះបានក្លាយទៅជាវិថីសម្រាប់ឲ្យអ្នកទាំងនោះអាចដើរទៅរកភាពជាសមាជិកនៃអង្គការពាណិជ្ជកម្មពិភពលោកប
Wang Suwin, đại cầm bông sắc cam, khung cà ri chấm cây bơ chôm tóc mồm chân lực bị bầm nốt, thay thả. Ông cà pin lịch cam bị phục lục WTO, miền tuôn nhiệt tiêu yang sầm khán, khung cà chuối cắt bắn thoi phep trái cỏ, chấm ruộng cầm nan pin lịch cam, prom tiếng cà áp vọt thịt cây, nay prote áp vọt tại tuổi bàn. កាលពីព្រឹកថ្ងៃច័ន្ទបន្ទាប់ពីថ្លែងបើកកិច្ចប្រជុំតុកមូលចិនលើកទី5មកតំណាងអង្គការពាណិជ្ជកម្មពិភពលោកនិងក្រសួងពាណិជ្ជកម្មចិនបានចុះហត្ថលេខាលើអនុស្សរណៈនៃការយោគយល់គ្នាសម្រាប់គាំទ្ររបស់ចិនចំពោះប្រទេសអភិវឌ្ឍន៍តិចតួចដែលសុំចូលជាសមាជិកនៃអង្គការពាណិជ្ជកម្មពិភពលោកផងខ្ញុំថងសាវយុទ្ធអាស៊ីសេរីរាយការណ៍ពីខេត្តសៀមរាប បាទក្រសួងរាយនឹងធម្មពលបញ្ជាក់ជាថ្មីទៀតថាមិនទាន់មានគម្រោងច្បាស់លាស់ចំពោះការនាំចេញសាច់ទៅបរទេសសារជាថ្មីទៀតនៅឡើយក្រោយផ្អាកអស់រយៈពេលជិតកន្លះឆ្នាំមកនេះមន្ត្រីអង្គការសង្គមស៊ីវិលទាមទារឲ្យក្រសួងបញ្ឈប់ការនាំសាច់ចេញទៅក្រៅប្រទេសតែម្ដងដោយសារពួកគេយល់ថាអាជីវកម្មនេះបានបង្កផលប៉ះពាល់ខ្លាំងដល់បរិស្ថាននិងបញ្ហាកង្វះដំណាភាពក្នុងការគ្រប់គ្រងចំណូលលោកយ៉ងចន្ទរារាយការណ៍ព័ត
ដែលបានកើតមានក្នុងអាជីវកម្មខ្សាច់មុននឹងសម្រេចថាត្រូវបើកឲ្យមានការនាំចេញទៅក្រៅប្រទេសវិញនៅពេលអនាគតឬក៏ត្រូវផ្អាកទាំងស្រុងតែម្ដង លោកថាក្រសួងត្រូវពិនិត្យមើលឡើងវិញនូវចន្លោះខ្វះខាតដែលបានកើតមានក្នុងអាជីវកម្មធនធានរ៉ែដល់ជំរងចម្រាស់មួយនេះការថ្លែងបែបនេះរបស់មន្ត្រីជំនាញនៃក្រសួងរ៉ែនៅថាមពលធ្វើឡើងកាលពីថ្ងៃទី19ខែមីនាកន្លងទៅអំឡុងពេលលោកចូលរួមវេទិកាយុវជនស្ដីអំពីអភិបាលកិច្ចឧស្សាហកម្មនិសារណកម្មនៅរាជធានីភ្នំពេញ ចលោះខ្វះខាតយើងត្រូវតែបំពេញបើសិនជាខ្វះខាតបែបច្បាប់រៀបចំបទឋានសេចក្តីឡើងវិញខ្វះខាតខាងនីតិវិធីមើលវិធីនឹងឡើងវិញតែនីតិវិធីនឹងវាខ្វះខាតកន្លែងណានៅពេលដែលយើងមើលគ្រប់ហើយហើយយើងនឹងថ្លឹងថ្លែងថាតើគួរនាំចេញឬមិនគួរនាំចេញព្រោះដោយបានជំរាបចឹងការនាំចេញក៏ដូចជាការធ្វើអាជីវកម្មរហ័សទូទៅគឺយើងឈរលើកត្តា3ធំៗកត្តាទី1គឺកត្តាសង្គមកត្តាទី2គឺកត្តាបរិស្ថានកត្តាទី3គឺកត្តាសេដ្ឋកិច្ច ក្រសួងរាយនឹងធម្មពលបានសម្រេចផ្អាកជាបណ្ដោះអាសន្ននៃការនាំចេញសាច់ទៅក្រៅប្រទេសតាំងពីខែវិច្ឆិកាឆ្នាំ 2016 កន្លងទៅ
ពលគឺនៅក្រៅពេលផ្ទុះរឿងអាស្រូវដល់រសើបតាក់ទងនឹងការបាត់តួលេខសាច់ដែលកម្ពុជានាំចេញទៅប្រទេសសិង្ហបុរីនិងប្រទេសឥណ្ឌាដែលគិតជាទឹកប្រាក់ជាង 7 រយលានដុល្លារអាមេរិកមន្ត្រីជំនាញនៃក្រសួងរាយនឹងធម្មពលលោកអឹងឌីប៉ូឡាទទួលស្គាល់ថាការគ្រប់គ្រងអាជីវកម្មខ្សាច់នេះមានចំណុចខ្វះខាតដែលត្រូវបំពេញរួមមានផលប៉ះពាល់លើបរិស្ថាននិងភាពខុសគ្នានៃតួលេខនិងចំណូលរបស់ក្រសួងនិងតួលេខរបស់អង្គការសង្គមស៊
ដោយសារតែប្រទេសសហបុរីសម្រេចឈប់នាំចូលខ្សាច់ពីកម្ពុជា លោកយល់ថាវាកើតឡើងដោយសារតែប្រទេសសហបុរីសម្រេចឈប់នាំចូលខ្សាច់ពីកម្ពុជាហើយលោកប្រកាសក្នុងចិត្តថានៅពេលណាដែលសហបុរីបើកឲ្យមានការនាំចូលខ្សាច់ពីកម្ពុជាសារជាថ្មីនោះរដ្ឋាភិបាលកម្ពុជាប្រកាសជានាំចេញខ្សាច់ទៅក្រៅប្រទេសវិញជាក់ជាមិនខាន ដែលអាណាប្រទេសសហរដ្ឋអាមេរិកមិនបន្តការនាំចូលខ្សាច់ពីប្រទេសកម្ពុជាគឺប្រទេសវ៉ាន់នៃប្រទេសកម្ពុជាគឺមិនអាចបន្តសកម្មភាពនាំចេញបានទេព្រោះអត់មានអ្នកទិញអាចខ្សាច់នឹងគឺជាខ្សាច់ដែលអត់មានប្រយោជន៍សម្រាប់វិស័យសំណង់ទេគឺមានប្រយោជន៍តែសម្រាប់ចាក់បំពេញអញ្ចឹងអ្វីដែលក្រសួងរាយការណ៍កំពុងនិយាយរងថាកំពុងតែពិចារណាកំពុងតែពិភាក្សាគួរអភិកគួរបន្តអានឹងគាត់តែជាលេសឬនឹងគឺស្ថិតនៅក្នុងដៃរ
ដែលផ្អាកសកម្មភាពបូមខ្សាច់សមុទ្រនិងការនាំខ្សាច់ចេញទៅបរទេសលោកថាជីវភាពរបស់ប្រជាពលរដ្ឋនៅមូលដ្ឋានក្នុងខេត្តកោះកុងដែលមានសកម្មភាពបូមខ្សាច់បានផ្លាស់ប្តូរទៅរកភាពប្រសើរជាងមុនដោយសារផលនេសាទរបស់ពួកគេកើនឡើង លោកនៅតែទទូចអរដ្ឋាភិបាលកម្ពុជាបញ្ឈប់ការនាំខ្សាច់ចេញទៅបរទេសនិងទាមទារអរដ្ឋាភិបាលស៊ើបអង្កេតភាពមិនប្រក្រតីទាំងឡាយដែលបានកើតឡើងក្នុងវិស័យមួយនេះ មិនមែនចំនួនជោគជ័យតាទេយើងទាមទារអរថៃបាលត្រូវជឿឲ្យលទ្ធផលអំពីចំនួនខ្លះដែលបាត់រហូតដល់ជិត70%ដល់មានតម្លៃរត់រលានឡើងហើយប្រសិនបើឃើញតែបុគ្គលណាឬក៏ស្ថាប័នណាពាក់ព័ន្ធសូមឲ្យអង្គភាពប្រចាំកន្ទុះពុករួយឬក៏តុលាការនឹងចាក់វិធានការដើម្បីឲ្យបុគ្គលដែលពាក់ព័ន្ធជាប់ពន្ធនាគារនិងចំណុចឲ្យឲ្យលុយនឹងដែលប្រទេសកម្ពុជាបាត់គឺត្រឡប់មកវិញដើម្បីអភិវឌ្ឍសេដ្ឋកិច្ចជាពិសេសរបស់ប្រ
ដែលកំពុងសកម្មក្នុងការរៀបចំកិច្ចប្រជុំទឹកមូលចិនលើកទី5នេះលោកអាឡិចបញ្ជាក់ថា លោកនឹងក្រុមមេធាវីកំពុងស្វែងរកឯកសារនិងភស្តុតាងថ្មីបន្ថែមទៀតពីព្រោះភស្តុតាងដែលលោកមាននៅក្នុងដៃនៅមិនទាន់រឹងមាំនៅឡើយដែលតុលាការសិង្ហបុរីអាចច្រានចោលបណ្ដឹងនេះបានលោកបញ្ជាក់ថាកំពុងពឹងពាក់អ្នកតំណាងរាស្ត្រសកម្មជននិងអ្នកសារព័ត៌មានសិង្ហបុរីឲ្យជួយស្វែងរកឯកសាររឿងមាំបន្ថែមទៀតហើយនៅពេលដែលមានភស្តុតាងគ្រប់គ្រាន់លោកនឹងប្តឹងករណីនេះទៅតុលាការសិង្ហបុរីដើម្បីឲ្យប្រទេសដែនកោះមួយនេះទទួ
ដែលកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីដែលផ្សាយចេញពីរដ្ឋធានី Washington គម្រោងអភិវឌ្ឍន៍ទំនប់វារីអគ្គិសនីការកាប់បំផ្លាញព្រៃឈើខុសច្បាប់ការធ្វើអាជីវកម្មរ៉ែបានធ្វើឲ្យប៉ះពាល់ដល់ប្រជាជនលានអ្នកដែលរស់នៅនិងពឹងពាក់អាស្រ័យទន្លេបីចារួមមានទន្លេសេសានទន្លេសេកុងនិងទន្លេស្រែពកក្នុងខេត្តស្ទឹងត្រែង លោកនាងកញ្ញានឹងបានស្ដាប់បទពិភាក្សាជុំវិញផលប៉ះពាល់ទាំងនេះនាពេលបន្តិចទៀតនេះបាទលោកនាងជាទីមេត្រីប្រជាពលរដ្ឋខ្មែរសង្ស័យថាការបោះបង្គោលព្រំដែនលេខ 167ដែលនៅជិតក្រុងបាវិតខេត្តស្វាយរៀងអាចចូលទឹកដីខ្មែរមួយចំនួនប៉ុន្តែករណីនេះត្រូវបានអាជ្ញាធរខេត្តស្វាយរៀងនិងគណៈកម្មាធិការព្រំដែនឆ្លើយបដិសេធដោយចាត់ទុកថាការបោះបង្គោលនោះ ត្រឹមត្រូវដែលមានឯកភាពគ្នារវាងប្រទេសទាំងពីរលោកថាកិច្ចការរៀបការព័ត៌មាននេះបន្ទាប់បីជាបញ្ហាព្រំដែនមានភាពចម្រូងចម្រាសយ៉ាងណាក្តីក៏ភាគីរដ្ឋាភិបាលកម្ពុជានិងវៀតណាមនៅតែពន្លឿនការបោះបង្គោលព្រំដែនដែរបង្គោលព្រំដែនលេខ167ថ្មីដែលទើបបោះនៅជាប់ផ្លូវកំពង់ស្ពានស្ថិតនៅក្នុងភូមិតាប៉ិបសង្កាត់បាវិតក្រុងបាវិតនោះក៏បានក្លាយជាបញ្ហាចោទមួយដែលពលរដ្ឋសង្ស័យថាការបោះបង្គោលនោះអាចរំកិលចូលទឹកដីខ
ដែលកំពុងសកម្មក្នុងការរៀបចំកិច្ចប្រជុំតុកមូលចិនលើកទី 5 ក្រោយមកគឺកម្ពុជាហាក់ដូចជាចាញ់ប្រៀបទៅខាងវៀតណាមរហូតចូលរងតាមកន្លែងជិតកន្លែងឆ្ងាយកន្លែងខ្លះ 400-500 ម៉ែត្រក៏មានកន្លែងខ្លះមក
អ្នកភូមិផ្សេងទៀតដែលសុំមិនបញ្ចេញឈ្មោះនិងសម្លេងបានលើកឡើងស្រដៀងគ្នាថាមង្គលថ្មីហាក់ដូចជាបោះលយចូលទឹកដីខ្មែរខណៈដីតំបន់សរភាគច្រើននៅតាមខ្សែបន្ទាត់ព្រំដែនត្រូវបានជំនឿជាតិវៀតណាមកាន់កាប់ធ្វើស្រែចម្ការធម្មតានៅចំណុចខ្លះជំនឿជាតិវៀតណាមធ្វើដំណាំកសិកម្មចូលហួសបង្គោលព្រំដែនក្នុងទឹកដីខ្មែរទៀតផងដោយបច្ចុប្បន្នកំពុងដាក់មតិនិងអលឹកខណៈដីនៅខាងខ្មែរទុកដីទំនេរចោលហើយកំពុងក្រ
ដែលកំពុងសកម្មក្នុងការរៀបចំកិច្ចប្រជុំទឹកមូលចិនលើកទី5នេះគឺមិនពិតប្រាកដឡើយលោកពន្យល់ថាការបោះបង្គោលព្រំដែនថ្មីនេះគឺមានការឯកភាពគ្នារវាងប្រទេសទាំងពីរ បាទប្រទូលនេះវាជាផ្លូវការណាបាទលោកចង់ស្មានលោកទទួលទៅក្រសួងកម្មការបោះវែងព្រំដែនខាងឯដំទេសរដ្ឋមន្ត្រីវ៉ាកំផុងទៅអានឹងគាត់អាចបញ្ជាក់កាន់តែច្បាស់តាមទីតាំងលោកពេជ្រសុវណ្ណបន្តពន្យល់ថាដីដែលពលរដ្ឋវៀតណាមកំពុងអាស្រ័យផលនៅតាមខ្សែបន្ទាត់ព្រំដែននោះគឺដោយសារប្រទេសទាំងពីរមិនទាន់បែងចែកគ្នានោះទេហើយម្យ៉ាងទៀតដីដែលនៅទំនេរចោលនោះគឺភាគច្រើនជាដីរបស់ក្រុមហ៊ុនដែលមិនទាន់ធ្វើការអភ
ថាការបោះបង្គោលព្រំដែនលេខ165នោះគឺมันមានកំហុសឆ្គងនោះទេហើយភាគីទាំងពីរក៏បានជជែកគ្នារួចរាល់ហើយដែរទម្រាំឯកភាពគ្នាឲ្យបោះបង្គោលព្រំដែនចេញជារូបរាងបាទអត់មានឯកខុសឆ្គងទេគឺគេបោះត្រឹមត្រូវបំផុតវាគ្រាន់តែជាប្រវត្តិយើងវាជាតែភ្នាក់ផលខុសរឿងហើយជាងកាលគាត់ឃើញថាឡើងក្នុងបំងរបស់មិនមែនចូលទាំងលេខខាងនេះហ្នឹងក៏ចូលដែរគេឡៃទីតាំងហើយវា ត្រឹមត្រូវលើខ្សែព្រំដែនខ្សែព្រំដែនដែលទីទាំងទីឯកភាពយើងទុកផ្អាកយូរហើយមុនបកគោហ្នឹងតើឡើយយើងបានឲ្យជាវាបានបើកចំហអស់បោះហើយបោះដូច្នេះហើយវាអត់មានរឿងភ័យបារម្ភទួលបារម្ភទេបើទោះបីជាបង្គោលព្រំដែនលេខ165មានសរសេរឆ្នាំ2008ពីលើក្តីពលរដ្ឋអះអាងថាបង្គោលនេះបានចាប់ផ្ដើមបោះកាលពីខែមករាដើមឆ្នាំ2017 កិច្ចប្រជុំលើកទី9ស្ដីពីកិច្ចសហប្រតិបត្តិការនឹងការអភិវឌ្ឍរវាងបណ្ដាខេត្តជាប់ព្រំដែនកម្ពុជាវៀតណាមកាលពីថ្ងៃទី15ខែមិនិនាបានវិដំណើរថាការកំណត់ខណ្ឌសីមានិងបោះបង្គោលព្រំដែនគោករវាងប្រទេសទាំងពីររហូតមកដល់ពេលបច្ចុប្បន្ននេះសម្រេចបានប្រមាណ89%ភាគីទាំងពីរក៏ប្រកាសថានឹងត្រូវខិតខំបន្តរក្សាការគ្រប់គ្រងព្រំដែនត្រឹមត្រូវតាមសិទ្ធិសញ្ញានិងការព្រមព្រៀងស្ដីពីព្រំដែនដែលប្រទេសទាំងពីរបានចុះហត្
ដោយមិនទុកឲ្យបញ្ហារីករាលដាលបង្កផលប៉ះពាល់ដល់ទំនាក់ទំនងជាប្រពៃណីល្អរវាងប្រទេសទាំងពីរនិងបង្កការរាំងស្ទះដល់ការងារខណ្ឌសីមានិងបោះបង្គោលព្រំដែនឡើយដោយឈលលើស្មារតីយោគយល់គ្នាទៅវិញទៅមកនិងសន្តិវិធីយ៉ាងណាក៏ដោយចោះ ពីភាគស្នើឲ្យដោះស្រាយបញ្ហាជន់ពលរដ្ឋរស់នៅតាមតំបន់ព្រំដែនជាមុនសិនមុននឹងបន្តបោះបង្គោលនិងបោះដំរីបង្គោលព្រំដែនអ្នកស្រាវជ្រាវក៏អភិវឌ្ឍសង្គមលោកបណ្ឌិតមាសនេះមានទស្សនៈថាការបោះបង្គោលព្រំដែនកម្ពុជាកំពុងនឹងមានភាពជំរងចម្រាស់ច្រើនដោយសារតែពុំទាន់មានឯកភាពជាតិផ្ទៃក្នុងដែលធ្វើឲ្យរដ្ឋាភិបាលបន្តទទួលរងនូវការរិះគន់និងមានការតវ៉ាពីប្រជាពលរដ្ឋដោយសារការបាត់បង់ដីបង្គោលខិតចូលជាដ
ដែលកំពុងសកម្មក្នុងការរៀបចំកិច្ចប្រជុំទឹកមូលចិនលើកទី5នេះបាទក្រុមកម្មការអូរ៉ទេសនិងអ្នករត់ម៉ូតូឌុបនៅច្រកព្រំដែនអូឆាប់ចប់នេះបញ្ហានេះរដ្ឋាភិបាលគួរតែដោះស្រាយនិងអប់រំផ្សព្វផ្សាយឲ្យពលរដ្ឋបានយល់ខ្ញុំថាកិត្យាអាស៊ីសេរីភ្នំពេញ បាទក្រុមកម្មការអូរ៉ទេសនិងអ្នករត់ម៉ូតូឌុបនៅច្រកព្រំដែនអន្តរជាតិប៉ោយប៉ែតខេត្តបន្ទាយមានជ័យកំពុងជួបការលំបាកដោយសារមិនអាចចេញចូលទៅផ្សាររុងឃ្លឿរបស់ថៃបានដោយពេលមុនមុនពួកគាត់អះអាងថាមូលហេតុដែលចូលផ្សារថៃមិនបានដោយសារប៉ូលីសអន្តោប្រវេសន៍ប្រចាំការនៅច្រកព្រំដែននេះមិនព្រមធ្វើការឲ្យពួកគាត់ក្រោមហេតុផលថាពួកគាត់រស់នៅខុសតំបន់លោកហូមចម្រើនរាយការណ៍ព័ត៌មាននេះ ក្រុមកម្មការអូរ៉ទេសនៅក្រុងប៉ោយប៉ែតបានប្រតិកម្មទៅនឹងសមាជិកក្រុមដែននេះថាមិនព្រមធ្វើការឆ្លងដែនឲ្យពួកគាត់ដោយមិនគិតពីទុកលំបាករបស់ពលរដ្ឋក្រីក្រឡើយក្រុមកម្មការអូរ៉ទេសនិងអ្នករត់ម៉ូតូឌុបនៅច្រកព្រំដែនអន្តរជាតិប៉ោយប៉ែតឲ្យដឹងនៅថ្ងៃទី20មីនាថាចាប់តាំងពីអាជ្ញាធរខេត្តបន្ទាយមានជ័យឈប់លក់សម្បត្តិចូលផ្សារលង់គឺប្រទេសថៃមក គឺពួកគាត់ជួបការលំបាកយ៉ាងខ្លាំងក្នុងការចេញចូលទៅដឹកអីវ៉ាន់ក្នុងទឹកដីថៃពួកគាត់អះអាងថាបញ្ហាទាំងអស់នេះដោយសារប៉ូលីសអន្តោប្រវេសន៍មិនព្រមធ្វើការឆ្លងដែនឲ្យពួកគាត់ដូចពេលមុនៗដែលពួកគាត់មានការហើយទិញសម្បត្តិតម្លៃ1000រៀលអាចចូលទៅផ្សារថៃបានដោយសេរី
ยังที่เพียงยังตามซอยยังเดือดเฟอร์การ์ตามไทยยังเข้าไปบ้านมันติดตัวยังเข้าอะไรบ้างอ่ะไปรับบ้านโจยังเข้าไปออกซอยยังนะแต่เมื่อเฟอร์บ้านแค่ใช้ยังเฟอร์บ้านอ่ะแล้วแค่ใช้เฟอร์บ้านจังตอนขนมปุ๋ยเฟอร์บ้านเลยจำมุนมันเลยทางขวาก็ยังใช้กันไทยก่อนทางไทยก็ยังใช้แต่ทางขวาก็เนี่ยเสียผู้เสียทางบริขมาหรอบ้าอาโจบ้านจริงๆง่ายมุนยังจ้าเลยลุ่มตะบดตะปาตะปาเนี่ยนั่นเวียสู้เฉียงเอาไปอ่ะเลยชกลุ่มตะบดนั่นเวียเ
ប្រជាពលរដ្ឋលោកសឹមសំអាតដើម្បីសុំអធិប្បាយជុំវិញបញ្ហានិបានទេនៅថ្ងៃទី22មីនាដោយទូរស័ព្ទរបស់លោកហៅចូលជាច្រើនលើកតែពុំមានអ្នកទទួលប៉ុន្តែប្រជាពលរដ្ឋអះអាងថាប៉ូលីសមិនធ្វើការឆ្លងដែនឲ្យពួកគាត់ក្រុមហេតុផលថាពួកគាត់ពុំមានជាពលរដ្ឋរស់នៅក្នុងក្រុងប៉ោយប៉ែតនិងស្រុកអូជ្រៅ មន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអន្តរជាតិលោកស៊ុំចាងគៀមានប្រសាសន៍ថាសមត្ថកិច្ចមិនធ្វើការឆ្លងដែនជូនពលរដ្ឋនាំឲ្យប៉ះពាល់ដល់ការរកប្រាក់ចំណូលរបស់ពលរដ្ឋក្រីក្រដែលពឹងផ្អែកទៅលើរបរដឹកទំនិញចេញចូលពីទឹកដីថៃមកកម្ពុជាលោកស៊ុំចាងគៀក៏សម្គាល់ថាបញ្ហានេះកើតឡើងក្រោយពីសមត្ថកិច្ចព្រំដែនឈប់លក់សម្បត្តិចូលទៅផ្សារឡុងគ្លឿដែលមួយលើកតម្លៃ1000រៀលឲ្យទៅពលរដ្ឋ ហើយបើត្រូវបកប្រែឲ្យដល់ប៉ាសពតក៏ត្រូវចំណាយលុយកាក់យ៉ាងខ្លាំងយ៉ាងច្រើនហើយការដែលចូលទៅគឺត្រូវចំណាយទៅលើការទិញកដាស់ទិញអីថ្លៃជាងសំបុត្របាតទៅទៀតអញ្ចឹងគិតថាគួរតែបញ្ឈប់គួរតែចាប់ផ្ដើមធ្វើយ៉ាងណាដើម្បីជួយសម្រួលដល់ប្រជាពលរដ្ឋមិនមែនសម្រួលត្រឹមអត់យកថ្លៃបបាតតែជាកាត់បន្ថយអត់ឲ្យគាត់នឹង បានគេហៅថាការចូលការទីទីតនឹងដែលគេហៅនិយមការទីទីតនឹងចូលថៃអញ្ចឹងវាមិនជាការល្អមិនមែនជាការកាត់បន្ថយដើម្បីឲ្យគាត់មានជីវភាពទូទាទេកាលពីខែមករាកន្លងទៅសមត្ថកិច្ចប្រចាំច្រកព្រំដែនប៉ោយប៉ែតបានចែកសម្បត្តិចូលផ្សារថៃដោយមិនគិតលុយពីប្រជាពលរដ្ឋប៉ុន្តែពលរដ្ឋអះអាងថាការចែកសម្បត្តិមិនយកលុយនេះលើកទឹកណាអ្នកធ្វើដំណើរមានការឆ្លងដែនដែលចេញដោយប៉ូលីសអន្តរប្រវេសន៍ទើបអាចចូលទៅក្នុងទឹកដីថៃបាន ខ្ញុំបាទហូមចម្រើនស៊ីសេរីពីខេត្តបាត់ដំបងបាទលោកនាងជាទីមេត្រីអាជ្ញាធរខ្មែរបានបញ្ឈប់មិនឲ្យក្រុមហ៊ុនអាមេរិកាំងមួយឈ្មោះអាមប្រូស៊ីឡាប់នាំចេញផលិតផលទឹកដោះដែលបានប្រមូលទិញពីស្ត្រីក្រីក្រនៅកម្ពុជាយកក្រដាក់លក់នៅសហរដ្ឋអាមេរិកជាបន្តសន្នអគ្គនាយកនៃអគ្គនាយកដ្ឋានគយនឹងរដ្ឋកលោកគុណញឹមបានថ្លែងប្រាប់ភ្នាក់ងារព័ត៌មាន RFA ដែលចេញផ្សាយពីម្សិលមិញថាក្រុមហ៊ុននេះត្រូវការច្បាប់អនុញ្ញាតពីក្រសួងសុខាភិបាលដោយសារតែផលិតផលនេះផលិតចេញពីសរីរាងមនុស្សលោកគុណញឹមបន្តថាមន្ត្រីរដ្ឋាភិបាលគ្រោងនឹងជួបប្រជុំក្នុងពេលឆាប់ៗនេះដើម្បីកំណត់គោលនយោបាយស្ដីអំពីផលិតផលនេះព្រោះថាករណីនាំចេញផលិតផលទឹកដោះស្ត្រីនេះជាបញ្ហារសើប ការហាមប្រាមនេះកើតឡើងខណៈដែលមានសេចក្តីរាយការណ៍ថាក្រុមហ៊ុនអាមេរិកាំងមានមូលដ្ឋាននៅរដ្ឋយូតាឈ្មោះអាមប្រូស៊ីឡាបអះអាងថាខ្លួនជាក្រុមហ៊ុនដំបូងគេបង្អស់ដែលធ្វើការនាំចេញផលិតផលទឹកដោះស្ត្រីពីបរទេសមកដាក់លក់ក្នុងសហរដ្ឋអាមេរិកក្រុមហ៊ុនអាមប្រូស៊ីឡាបដាក់លក់ចេញផលិតផលនេះដល់មេដាជនជាតិអាមេរិកាំងទាំងឡាយណាដែលចង់បំបៅទឹកដោះកូនៗរបស់ពួកគេ ដោយទឹកដោះស្ត្រីធម្មជាតិដោយសារពួកគេមិនអាចផលិតទឹកដោះខ្លួនឯងបានគ្រប់គ្រាន់ផលិតផលទឹកដោះទាំងនោះត្រូវបានក្រុមហ៊ុនមួយនេះប្រមូលទិញពីស្ត្រីក្រីក្រនៅកម្ពុជាដោយដាក់បង្កក់មុនពេលដឹកទៅកាន់សហរដ្ឋអាមេរិកក្រុមហ៊ុននេះដាក់លក់ផលិតផលក្នុងតម្លៃ $20 ដុល្លារអាមេរិកសម្រាប់កញ្ចប់ទឹកដោះទម្ងន់175មីលីលីត្រ លោកនាងជាទីមេត្រីលោកនាងទៅបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូនដោយខ្ញុំបាទហេងសកលពីរដ្ឋធានីវ៉ាស៊ីនតោនជាបន្តទៅទៀតនេះសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ផ្សេងៗទៀតនៃកម្មវិធីរបស់យើងនាពេលបន្តិចទៀតនេះ ចូលនៅមានកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានបទសម្ភាសន៍ជាមួយនឹងមន្ត្រីជំនាញស្ដីពីការអភិរក្សនិងការអភិវឌ្ឍទៅតាមដងទន្លេ3រួមមានទន្លេសេសានសេកុងនិងទន្លេស្រែពកចាប់ប្រជារដ្ឋនៅខេត្តតឹងត្រែងត្អូញត្អែរពីការជំពាក់បំណុលដោយសារតែផលិតផលកសិកម្មចុះថ្លៃនិងគ្មានទីផ្សារលក់ ហើយនៅចុងកម្មវិធីលោកអ្នកនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកអ្នកនាងកញ្ញាស្ដាប់ការផ្សាយរបស់យើងខ្ញុំជាបន្តដោយមេត្រី
Bot some here. ចលនានិងជាទីមេត្រីទន្លេ3រួមមានទន្លេសេសានទន្លេសេកុងនិងទន្លេស្រែពុកនៅក្នុងខេត្តស្ទឹងត្រែងមានសារៈសំខាន់សម្រាប់ប្រព័ន្ធជីវៈចម្រុះនិងប្រជាប្រដ្ឋជាច្រើនរស់នៅតាមដងទន្លេក៏ប៉ុន្តែគម្រោងអភិវឌ្ឍន៍ទំនប់វារីអគ្គិសនីការកាប់បំផ្លាញព្រៃឈើខុសច្បាប់ការធ្វើអាជីវកម្មរ៉ែនិងការផ្ដល់ដីសម្បត្តិសេដ្ឋកិច្ចកំពុងគម្រាមកំហែងដល់អនាគតនៃទន្លេទាំងនេះ លោកសៀកសុផាតប្រធានបាតត្មងអភិវឌ្ឍន៍ក្នុងក្រុងធនធានធម្មជាតិនៃសាកលវិទ្យាល័យភូមិមិនភ្នំពេញបានបង្ហាញការស្រាវជ្រាវមួយស្រីពីបញ្ហានេះនៅក្នុងសន្និសីទអន្តរជាតិនៅរាជធានីភ្នំពេញកាលពីសប្តាហ៍មុនសូមអញ្ជើញលោកដានៀងស្ដាប់បទសម្ភាសន៍របស់លោកសានសែលជាមួយនឹងលោកសៀកសុផាតជំនាញការស្វែងយល់បន្ថែមអំពីផលប៉ះពាល់ដល់សារគម្រោងអភិវឌ្ឍន៍តាមដងទន្លេនិងយុទ្ធសាស្ត្រដើម្បីធានា ប្រតិភពនៃការប្រើប្រាស់ទន្លេដោយជារិភាពចាសសូមអញ្ជើញស្ដាប់បទសម្ភាសន៍នេះដូចតទៅត្បូងចង់ឲ្យលោកបណ្ឌិតជួយជម្រាបមើលថាតើទន្លេ3មានសារៈសំខាន់យ៉ាងម៉េចខ្លះចឹងជាបឋមសូមអរគុណដល់ការទទួលនិងវិទ្យុអសីសេរីចឹងគឺទន្លេ3នេះយើងគិតទៅគឺមានសារៈសំខាន់ជាលក្ខណៈការវិជ្ជមានលក្ខណៈសេដ្ឋកិច្ចលក្ខណៈវប្បធម៌និង បឋានទៅដល់ប្រទេសកម្ពុជាអញ្ចឹងគឺយើងគិតទៅលើធនធានធម្មជាតិគឺទន្លេ3គឺប្រភពផ្ដល់នៅថាធនធានជលផលជាច្រើនទៅដល់ប្រទេសកម្ពុជាជាពិសេសគឺតែប្រជាពលរដ្ឋជនជាតិដើមភាគតិចនៅក្នុងតំបន់ទន្លេ3គឺគាត់អាចធ្វើការនេសាទជាពិសេសគឺប្រូតេអ៊ីន ដែលគាត់យកមកគឺពីធនធានត្រីនឹងឯងហើយទាក់ទងមួយទៀតគឺទាក់ទងតំបន់ទន្លេ3គឺជាតំបន់ដែលកម្ពុជាទៅដល់ជីវៈចម្រុះព្រៃឈើសត្វព្រៃហើយមួយទៀតគឺនៅក្នុងសម័យនេះខាងរដ្ឋាភិបាលបានរៀបចំតំបន់ទន្លេ3ជាផ្សេងដូចជាដូចជាសត្វព្រៃភ្នំព្រៃដែលចម្រុះសត្វព្រៃ ស៊ីមផានជាដើមដែលរដ្ឋាភិបាលចេញអនុក្រឹត្យថ្មីៗនៅឆ្នាំ2015ដល់ឆ្នាំ6នេះគឺបានដាក់តំបន់ហ្នឹងជាតំបន់អភិរក្សដែលជួយការពារក៏ដូចជាជួយលើកតម្កើងនៅធនធានធម្មជាតិឲ្យមានគង់វង្សនិងសម្រាប់បម្រើនៅសក្តិសក្ការរបស់ជាពលរដ្ឋក៏ដូចជាដើម្បីអភិវឌ្ឍគឺសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជានៅក្នុងការសិក្សាស្រាវជ្រាវរបស់លោកបណ្ឌិតហ្នឹងបង្ហាញថា គម្រោងវិរិយទំនប់វិរិយអគ្គិសនីការកាប់បំផ្លាញព្រៃឈើខុសច្បាប់ដីសម្បត្តិសេដ្ឋកិច្ចយើងជាដើមហ្នឹងគឺកំពុងតែគម្រោងកំហែងដល់ទន្លេ3ចង់ឲ្យលោកបណ្ឌិតបញ្ជាក់មើលថាតើគម្រោងទាំងអស់ហ្នឹងគម្រោងកំហែងដល់ទន្លេ3យ៉ាងម៉េចខ្លះក្នុងយើងនៅក្នុងក្របខ័ណ្ឌដែលឃើញនៅទន្លេសេសានហ្នឹងណាទន្លេប្រទេសជិតយើងអត់មិនឃើញទេសេសានហ្នឹងគឺយើងមានការថាអ្នកសិក្សាស្រាវជ្រាវកន្លងមកតាំង ពីឆ្នាំ2000ជាងមានខាងរដ្ឋាភិបាលយើងណាមានខាងអង្គការមិនមែនរដ្ឋាភិបាលមានអ្នកសិក្សាពីស្កតឡែនគឺយើងរបស់បានឃើញអំពីបំរែងប្រព័ន្ធអេកូឡូស៊ីទៅឲ្យមានផលត្រីហ្នឹងក៏ចាប់មិនបានអញ្ចឹងណាបាទហ្នឹងគឺវាប៉ះពាល់ឲ្យនៅពេលដូចឆ្នាំ90 6កៅសិបអំពើតែទឹកចំនួនធំណាហ្នឹងធ្វើប៉ះពាល់ដល់ផ្ទះសម័យរបស់គាត់ហ្នឹងគឺអស់ហ្នឹងគឺបានកើតឡើងយើងមកឃើញនៅទន្លេសេសានហ្នឹងតែអ្វីដែលយើងថ្មីៗនៅក្នុងពិព័រណ៍ដល់ប្រាប់6នេះយើងឃើញតកតងនឹងសត្វស្លាប់ឯក្រុមការងារពិរិយហ្នឹងគឺវាងាប់ដោយសារទឹកវាយកបើកមកខ្លាំងមកលិចកោះហ្នឹងហូរពងកោះទៅហ្នឹងជាសត្វដែលយើងរាយការណ៍ជូនមកហើយយើងក្រុមការងារចុះទៅមើលដូចគ្នាដែលមាន ជំនាញការអ្នកគាត់មកពីខាងអាមេរិកខាងសាកលវិទ្យាល័យមីនីសូតាគាត់ចូលរួមក្រុមការងារជួយទៅលើគម្រោងខ្ញុំអភិរក្សនៅទន្លេ3ហ្នឹងឯងអញ្ចឹងក្នុងនាមលោកបណ្ឌិតជាអ្នកជំនាញអញ្ចឹងថាតើ
រាល់គម្រោងអភិវឌ្ឍន៍នៅក្នុងទន្លេបីដែលលោកបណ្ឌិតកំពុងតែសិក្សាហើយនិងបានសិក្សាកន្លងមកហ្នឹងថាតើគួរតែអភិវឌ្ឍន៍ហើយនិងអភិរក្សមិនទៅដើម្បីធានាថាទាំងវិជាសហគមន៍ទាំងរដ្ឋាភិបាលទាំងក្រុមហ៊ុនឯកជនហ្នឹងគាត់អាចមានប្រយោជន៍ទទួលបានប្រយោជន៍ពីគម្រោងនៅក្នុងតំបន់ទន្លេបីហ្នឹងយល់រួមគឺការអភិវឌ្ឍន៍ហ្នឹងគឺត្រូវមានការចូលរួមគ្រប់មានការទាំងអស់ចឹងដូចជាវិជាពលរដ្ឋហ្នឹងក
chứng cứ cả đại miền ca châu rốn còn nâng bằng hai những vị thả thời che để bà bỏ cọ khẳng chứng cứ để thờ tam diệu sa biển ná là mày ao hàng chia phố rót nó còn ai cho tôi dọc bán chia sách cứ vì chúng ta đang ca vót tam thi biển ná để xài top nâng miền ron đập hiệp chơi đập hiệp nâng là ai cho tôi dọc bán khu vực kia được rồi thua mấy tết là mày thành như chơi đập hiệp nâng chứng cứ miền này thả hiệp khi hiệp phón nó từ chung như từ chơi kia rồi chúng nó cần đào muối hay là những ai đào cho nó địa bàn rồi chia phố rót của ai cho tôi dọc bán rồi tiền không muốn được ai cho tôi dọc bán của đi rồi thảo bán có thuê cho bạn ăn gót là mấy chục nánh pho sẽ được cạch chẳng chẳng cứ có từ các bạn cứ cú để bị pho cho đó là chia phố rót đồng nừng chẳng cứ nó phải cứ riêng không hôn hay năng chia phố rót thử từ chơi kia tới ta thời điểm này trong buổi tôi dọc bàn thời này dọc bàn để mà cùng rất cả đàn nam mũi đại thế kỷ chẳng bay nâng chẳng rót tập ba chẳng bị chia sẻ cùng em thằng đầm nàng cầm hôn nâng có ai thuê chung kia đầm bay chẳng nhịp hợp bây giờ thế kỷ mười mười thì lúc ấy bà dương mưa tam sập ngay tam bài ca đại dương sai của lò má nâng khơi thang bị chia sẻ cùng thiện chớn quạt ôi ta quạt tràn trào cùng rồng áp bò để xa ta quạt phọp khơi được quạt phọp rồng phọp phọp để xa cùng rồng nâng ta thôi mấy đầm bay chi viên cùng ao miên cá khọ chặt để xa cùng rồng áp bò nâng to thời tiết thôi mà na sẽ thôi sẽ đôi dương mà khơi dương dương gặp khăn lựa thì hó nè gặp khăn tôi chụp luôn rồi chiều na nó đấy bật tê khá đôi tê kê được hàng cao như Việt Nam cho khi riêng bị chia chôn cái oi ruồn riêng ruồn nữa nhưng chỉ muốn tôi chụp luôn lỡ khang dương là bay tha oi miền cà ai gặp hiệp nhất dương tha dương ro bị thi ná riêng chỉ bớt riêng ruồn nữa chỉ muốn đến cùng loại vọt riêng ruồn nữa chỉ muốn loại vọt riêng ruồn nữa chỉ muốn đến loại vọt bạch dù còn tránh còn lâu nữa còn lâu nữa còn từ từ tua phao vào gió pi nó giang mấy nó cà bay chạy phao vào gió pi cùng ruồn còn còn oi đinh ngọt tránh ở vị trí sáng ấy, ôi có nơi nâng bàn này. Tại sao vị trí sáng nào mới đàn lục bản đất cực thả ách bảo bàn này không bảo bọt sốc mà như thế này? Thì sáng được chúng ta chứ cứ bảo sân được rồi bọt nó cứ tục quát nơi nâng nâng nâng. Ai bị bọt quát nâng nâng. Ôi quát từ tuốt phò phì nâng bàn. Chứ cứ bây giờ bọt đại quát chỉ liên quát chính cứ bạch phong phò bảo dội quát. Bạn tái bảo dương đo phò bảo dội. Ôi quát sma đôi ở bây nâng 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 bàn. Rứa có mỗi chứ cũng bạch chánh quát đánh quát chánh ngay nâng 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 riêng rô nơi chứ chúng mua được tham tiết để ăn vọt đó, đây là tôi vô, nhà đôi mình đấy như nơi tàn, chắc là đôi chúng ta liên hôn nơi chúng mua tất cả nón liên hôn nơi chúng mua phiệp đàng sụt, chẳng dương mà ai, bây giờ mình dương ai thu họ lại nó để lọ vì nắng cứ lại nó chứ liên dương thời đề miên về thi sát liên hôn nơi nó món ăn vọt đó, chẳng nói khi chi bỏ bọc nhôm là bây giờ xoài, ao phiệp khi đó nó cứ bàn ai phiệp kia là tựa ba pho chấm nành được kia, dân thôi giống mấy từ tựa school group nên người ca là kẹp phón, kẹp bò rót, xã công ca mà bên đó thảo ba để con châu rôm ấy, cứ từ từ chơi kia bây giờ vô kia bán cháo đó, bán cháo đó, và thì mùi tiết tựa tô lệ nạ người ta chỗ là xa lắm, ta dân cua design tổng hợp bài ná đã chọn top những thom mà chết và mọi dương cài prai thom mà chết rồi phía nhé dương cài prai cầm vật nào muối đã thom chết ở chợ tour bán theo một nước ở chợ tour bán được nông nó là thừa ao cầm bón nó mình phá vỏ và quân cha lục mình đặt bàn mà cha lô nà niên cảnh từ bàn thắp bát thần phía viền lục sàn xé nâng lục sĩ sụp hát ประเทศดับปัตตมังอภิวัตน์กรบกรองทนเทียนธรรมเจตในสกาวิชไลภูมิมณพนมเปิงคือจุมเวงพอปะป้อในกำรงอภิวัตตามดองทะเลนังยุตสะดำใบทีนี้ประสบเพียบในกาปราพระทะเลดาวิเชรพีอ
ីរាយការណ៍ពិស្ដារជាលោកអ្នកស្រាប់ជាទីមេត្រីកសិកររស់នៅស្រុកថាឡាបរិវត្តខេត្តតឹងត្រែងត្អូញត្អែពីវិបត្តិសេដ្ឋកិច្ចដែលកំពុងគៀបសង្កត់ជីវភាពរស់នៅរបស់ពួកគាត់បន្ទាប់ពីតម្លៃកសិផលធ្លាក់ថ្លៃនិងគ្មានទីផ្សារចាបញ្ហានេះបានរុញច្រានឲ្យកសិករខ្លាចជាកូនបំណុលធនាគារនិងមីក្រូហិរញ្ញវត្ថុនានាខណៈដែលកសិករភាគច្រើនបានខ្ចីប្រាក់ពីស្ថាប័នផ្ដល់ប្រាក់កម្ចីទាំងនោះមកធ្វើជាដើមទុនចាលោកម៉ែនសុធីរាយការណ៍ពិស្ដារអំពីបញ្ហានេះជីវភាពរស់នៅរបស់ពលរដ្ឋនៅខេត្តស្ទឹងត្រែងបច្ចុប្បន្នបើមើលពីសម្បកក្រៅមានសភាពធម្មតាតែក្នុងចិត្តរបស់ពួកគេបង្កប់ដោយក្តីព្រួយបារម្ភដោយសារការស្វែងរកប្រាក់ចំណូលធ្លាក់ចុះពីមួយឆ្នាំទៅមួយឆ្នាំកសិករមួយចំនួនត្រូវធានាគាររឹបអូសទ្រព្យសម្បត្តិហើយខ្លះទៀតបានរត់ចោលស្រុកបញ្ហានេះមន្ត្រីសង្គមស៊ីវិលចាត់ទុកថាជាហានិភ័យទ្រង់ទ្រាយធំរបស់កសិករដែលទាមទារឲ្យប្រមុខរដ្ឋាភិបាលរកមធ្យោបាយដោះស្រាយដែលធានាថាទទួលប្រយោជន៍ទាំងស្ថាប័នផ្ដល់ប្រាក់កម្ចីនិងពលរដ្ឋកសិកររនៅឃុំសំអាងស្រុកថ្លាប្រវត្តិលោកស្រីញ៉ែមកឹមស្រេងឲ្យដឹងនៅថ្ងៃទី20មីនាថាគ្រួសារលោកស្រីបានខ្ចីប្រាក់ពីមីក្រូហិរញ្ញវត្ថុ10,000ដុល្លារដើម្បីធ្វើដើមទុនកសិកម្មដោយចំណាយទិញសម្ភារៈកសិកម្មសម្អាតដីធ្វើចំការដោយរំពឹងថានឹងទទួលបានប្រាក់ចំណេញពីការលក់កសិផលដើម្បីបង្វិលសងម្ចាស់បំណុលវិញតែផ្ទុយទៅវិញពួកគេត្រូវខាត់បងដោយសារកសិផលមួយចំនួនគ្មានទីផ្សារដូចជាពោតសណ្ដែកដំឡូងមីជាដើមបញ្ហានេះបានរុញច្រានឲ្យជីវភាពរបស់ពួកគាត់កាន់តែលិចលង់មួយកម្រិតទៀតត្រូវធ្វើការទាំងយប់ថ្ងៃហើយកសិករខ្លះទៀតបានបង្ខំចិត្តឲ្យកូនចៅឈប់រៀនដើម្បីជួយរកប្រាក់ដើម្បីដោះបំណុលលោកស្រីអំពីវនីឲ្យរដ្ឋាភិបាលយកចិត្តទុកដាក់ចូលមូលដ្ឋានសិក្សាធ្វើយ៉ាងណាដើម្បីរកមធ្យោបាយសម្រាលជីវភាពរបស់ពលរដ្ឋផ្ដល់ជំនាញកសិកម្មនិងកំណត់តម្លៃទីផ្សារទិញកសិផលជាក់លាក់ជូនកសិករអូយើងសម្រាប់តែយើងអាចតែយើងថោកណាស់ហើយទៅវិញហួយឆ្លៃកម្មករដល់ពេលចឹងវាជាជនសុតស្រុតចោលហើយអញ្ចឹងហើយខ្ញុំប្រឈមនឹងដំណរនីគេ10,000ដុល្លារមកថោកហើយថ្ងៃនេះចុះពាក់ប៉ុណ្ណឹងថាយើងមានលទ្ធភាពសងបានរាវខែលបលេចកើតចេញលក់ខ្សែសំទៅអីចុះអគុយចុះអីបានមកហួយខ្លួនមួយខែមួយខែខ្ញុំថាឲ្យសល់វាអត់សល់ហើយខ្ញុំចង់ថាឲ្យសេដ្ឋកិច្ចប្រជាជនធ្វើបានឲ្យលក់មានតម្លៃខ្ពស់នេះទៅក្បាច់ទៀតពេកព្រោះសង្ឃ័យវិជាជនពិបាកណាស់បូតរបស់ធ្វើបានមកកើតអ្នកទិញនេះគាត់ទៅបូតឡើងមេស៊ីបូតបើនឹងចេតនា33ឯងដឹកដល់សុកយួនអត់មានអ្នកទិញគិតល្មមណៃដីដល់33ប្រសាមិនអត់មានអ្នកទិញឡើងភេងកសិករម្នាក់ទៀតរស់នៅឃុំស្រែរស្មីស្រុកថ្លាប្រវត្តិលោកសុកធឿងព្យាករថាពលរដ្ឋរស់នៅឃុំនេះជាង 90% កំពុងផុងខ្លួននឹងបំណុលមីក្រូហិរញ្ញវត្ថុនិងធនាគារហើយកសិករមួយចំនួនបានរត់ចោលស្រុកខ្លះចំណាក់ស្រុកទៅក្រៅប្រទេសនិងខ្លះទៀតត្រូវបង្ខំចិត្តប្រព្រឹត្តអំពើល្មើសច្បាប់ដើម្បីដោះបំណុលដូចជាដឹកជញ្ជូនឈើប្រណិតស៊ីឈ្នួលកាប់ព្រៃរៀនយកដីលក់របរបាញ់សត្វព្រៃជាដើមលោកថាកសិករមួយចំនួនធំបានខ្ចីបុលពីធនាគារនិងមីក្រូហិរញ្ញវត្ថុដើម្បីធ្វើដើមទុនធ្វើកសិកម្មនិងអាជីវកម្មដែលរំពឹងថាបានប្រាក់ចំណេញតែផ្ទុយទៅវិញពួកគេត្រូវខាត់បង់ការខាត់បង់ទាំងនេះមួយផ្នែកបណ្ដាលមកពីកសិករប្រើប្រាស់ធនធានមិនចំទិសដៅខ្វះចំណេះដឹងខ្វះជំនាញកសិកម្មរួមផ្សំនឹងតម្លៃកសិផលមិនឋិតថេរផងស្មានថាយកលុយធនាគារមកកម្ចីគេមកនោះវាចាយបានស្រួលហើយសងគេបានទៅស្រួលហើយរកក៏បានស្រួលដែរនោះប៉ុន្តែចុងក្រោយដល់គាត់លងកលេសទៅទាំងម៉េចមានតែខ្ចីគេបន្តតិចមួយគាត់មិនចេញទៅមិនចេះដល់មិនចេញមានតែទៅទាំងបងប្អូនហ្នឹងហើយគាត់ទៅទាំងបងប្អូនណាបងប្អូនរបស់ជាពាក់អាយើងរបស់ជាពាក់មនុស្សអណាមកស្រាយទីអណាមិនចិនក៏គ្នារងហើយនាំគ្នាក្រទាំងអស់គ្នាទៅមិនទេលោកសុកធឿងក៏សម្គាល់ថារដ្ឋាភិបាលពំបានកំណត់តម្លៃទីផ្សារទិញកសិផលច្បាស់លាស់នោះទេនៅពេលកសិករប្រមូលផលត្រូវឈ្មួញកណ្ដាលកំណត់តម្លៃតាមអំពើចិត្តលើពីនេះកសិករភាគច្រើនពុំមានជំនាញធ្វើកសិកម្មផ្អែកលើបច្ចេកទេសត្រឹមត្រូវទេពលពីមួយឆ្នាំទៅមួយឆ្នាំការដាំដុះរបស់កសិករកាន់តែធ្លាក់ចុះម្យ៉ាងពួកគេធ្វើកសិកម្មប្រវាស់មេឃអ្នកជំនាញផ្នែកសេដ្ឋកិច្ចលើកឡើងថាការរីកចម្រើននៃចរន្តសេដ្ឋកិច្ចក្នុងខេត្តស្ទឹងត្រែងនេះគឺបានមកពីសង្វាក់ផលិតកម្មឈើប្រណិតនិងគ្រឿងសង្ហារឹមធនធានជលផលវិស័យកសិកម្មឧស្សាហកម្មរួមមានផលដំឡូងមីក្របស្មៅចន្ទទីកៅស៊ូនិងសណ្ដែកសៀងជាដើមក៏ប៉ុន្តែចាប់តាំងពីឆ្នាំ2014រហូតបច្ចុប្បន្នចរន្តសេដ្ឋកិច្ចឈើប្រណិតឬគ្រឿងសង្ហារឹមមានសភាពកាន់តែខ្សត់បន្តិចម្ដងខណៈដែលក្រុមហ៊ុនវិនិយោគធំបានបោះទុនវិនិយោគដីសម្បត្តិសេដ្ឋកិច្ចដែលមានថៅកែជនជាតិវៀតណាមនិងជនជាតិចិនមកវិនិយោគឈើប្រណិតនិងគ្រឿងសង្ហារឹមកាន់តែកើនឡើងនិងនាំចេញទៅក្រៅប្រទេសបណ្ដាលឲ្យប្រជាពលរដ្ឋមួយចំនួនពុំសូវរកប្រាក់ចំណូលពីវិស័យនេះជាដុំកំភួនឡើយពលគឺអាចរកបានតែមួយក្រពះ
នៅខេត្តស្ទឹងត្រែងមានធនធានគៀនិងមីក្រូហិរញ្ញវត្ថុឬស្ថាប័នផ្ដល់ប្រាក់កម្ចីដល់ពលរដ្ឋជិត20ស្ថាប័នមិនរាប់បញ្ចូលកន្លែងផ្ដល់ប្រាក់កម្ចីជាលក្ខណៈគ្រួសារនោះទេដែលកំពុងប្រតិបត្តិការហិរញ្ញវត្ថុឬផ្ដល់ប្រាក់កម្ចីដល់ពលរដ្ឋក្នុងខេត្តនេះរាប់ម៉ឺននាក់មេឃុំស្រែឫស្សីលោកលួនណានទទួលស្គាល់ថាកសិករភាគច្រើនកំពុងវាន់កកនឹងបំណុលលំបាករឿងបំរះហើយមានកសិករខ្លះចំពោះបំណុលមីក្រូហ
ហើយពលរដ្ឋមួយចំនួនតូចរត់ចោលស្រុកលោកចាត់ទុកវិបត្តិសេដ្ឋកិច្ចកំពុងខ្លាយជាបញ្ហាចោតដល់ចម្រងចម្រាស់របស់សហគមន៍ក្នុងនោះមានផ្នែកបណ្ដាលមកពីតម្លៃកសិផលធ្លាក់ថ្លៃនិងគ្មានទីផ្សាររួមសំពលរដ្ឋខ្វះចំណេះដឹងផងលោកបន្ថែមថាក្នុងនេះមញ្ញាធិការគុំប្រមាណមានលទ្ធភាពជួយកសិករឲ្យរួចផុតពីបំណុលនោះបានទេគឺបានត្រឹមតែអប់រំណែនាំពួកគាត់ឲ្យយល់ដឹងខ្លះៗពីការប្រើប្រាស់ថវិកាចំទិសដៅ ក្រាស់ទៅគាត់សំចៃអង្គការនេះទៅសងអង្គការនោះដកយកពីអង្គការនោះគឺសំចៃទៅធនាគារនោះទៀតបន្តបន្តគ្នានោះគាត់របៀបថាអត់ធ្វើអីសម្រាប់តែវិលជុំដល់ពេលវិលជុំទៅបើថាធនាគារស៊ីដាសំចៃណេះហើយទូសងអានោះវាគ្រាន់តែណាសំចៃទុកពាក់ម្ដងពាក់ម្ដងដល់ពេលជាប់អង្គការពី3ទៅនឹងរួចអីនឹងសង រដ្ឋធម្មនុញ្ញកម្ពុជាមេត្រា7និងមេត្រា8ចែងថារដ្ឋត្រូវយកចិត្តទុកដាក់ជួយដោះស្រាយមជ្ឈបាយផលិតការពារថ្លៃផលិតផលជូនកសិករសិប្បករនិងជួយដល់ទីផ្សារកសិផលជាដើមលើពីនេះរដ្ឋត្រូវយកចិត្តទុកដាក់គ្រប់គ្រងទីផ្សារជួយឲ្យជីវភាពរស់នៅរបស់ពលរដ្ឋមានកម្រិតមធ្យមយ៉ាងណាមន្ត្រីសង្គមស៊ីវិលមើលឃើញថាការចេញមុខដោះស្រាយបញ្ហាប្រឈមរបស់រដ្ឋាភិបាលហាក់មានកម្រិតខ្សោយនៅឡើយពលគឺរដ្ឋាភិបា
ដែលកំពុងចាក់ស្រេះធ្ងន់ធ្ងរនេះកំពុងប៉ះពាល់ដល់ការអភិវឌ្ឍសង្គមជាតិជាប្រព័ន្ធជាពិសេសពលរដ្ឋមួយចំនួនធំកំពុងធ្លាក់ចុះក្នុងបន្ទាត់ភាពក្រីក្រហើយពលរដ្ឋខ្លះទៀតកាន់តែក្រីក្រមួយកម្រិតទៀត ប្រធានអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាលោកសនជ័យយល់ថាការបណ្តោយឲ្យកសិករប្រឈមបញ្ហាខ្វះទីផ្សារនិងកសិផលមានតម្លៃទាបអាចជាផ្នែកមួយបណ្តាលមកពីរដ្ឋាភិបាលពុំមានសមត្ថភាពក្នុងការលើកកម្ពស់កសិផលរបស់កសិករទាំងទីផ្សារក្នុងស្រុកនិងទីផ្សារអន្តរជាតិ លោកផ្ដល់មតិថាដើម្បីកាត់បន្ថយភាពក្រីក្រនិងកាត់បន្ថយបញ្ហាប្រឈមរបស់កសិកររដ្ឋាភិបាលចាំបាច់ត្រូវបង្កើតមូលនិធិទ្រទ្រង់ជាតិមួយសម្រាប់ជួយកសិករនិងខិតខំរកទីផ្សារក្នុងស្រុកនិងក្រៅស្រុកមួយវិញទៀតស្ថាប័នផ្ដល់ប្រាក់កម្ចីនិងរដ្ឋាភិបាលគួររួមមធ្យោបាយរួមគ្នាពង្រឹងសមត្ថភាពប្រជាកសិករដែលធានាថាពលរដ្ឋមានលទ្ធភាពគ្រប់គ្រងថវិកានិងមានផែនការអាជីវកម្មច្បាស់លាស់ជាពិសេសគឺប្រើប្រាស់ប្រ
ជាកម្មករពលករនៅក្រៅប្រទេសឬក៏នៅក្នុងប៉ុណ្ណាអញ្ចឹងសុខតែជាការបារម្ភតកតងជាមួយនឹងសុខុមាលភាពឬក៏តកតងជាមួយនឹងស្បៀងអាហារសម្រាប់ជាបរតហើយវាប៉ះពាល់ដល់សេដ្ឋកិច្ចដែរក៏កាលណាកម្លាំងផលិតនឹងបានចេញពីទីអស់វាធ្វើឲ្យការកាត់ធ្លាក់ចុះនៃផលិតផលក្នុងស្រុកលោកសុនជ័យបន្តថាតម្លៃកសិផលធ្លាក់ចុះអាចបណ្ដាលមកពីរូបមន្តឈ្មោះកណ្ដាលធ្វើភ្ជុះភ្លៀងឬក៏អាចបណ្ដាលមកពីភាពចន្លោះប្
ដែលកំពុងសកម្មក្នុងការរៀបចំកិច្ចប្រជុំទឹកមូលចិនលើកទី5កសិផលនិងអភិវឌ្ឍវិស័យកសិកម្មខ្ញុំម៉ែនសុធីអាស៊ីសេរីពីខេត្តស្ទឹងត្រែង លោកអ្នកស្ដាប់ជាទីមេត្រីវិទ្យុអេស៊ីស្រីនឹងរៀបចំវគ្គបណ្ដុះបណ្ដាលខ្លីមួយស្ដីពីសារព័ត៌មានវិទ្យុនិងទូរទស្សន៍នៅក្នុងបំណងផ្ដល់ឱកាសដល់និស្សិតទៅចាប់អារម្មណ៍អាជីពសារព័ត៌មានផ្នែកទូរទស្សន៍ឲ្យបានរៀនសូត្រនិងដកត្រង់បទពិសោធន៍ពីអ្នកបម្រើការងារផ្ទាល់ក្នុងវិស័យនេះចាប់វគ្គបណ្ដុះបណ្ដាលនេះគឺមានរយៈពេល4ថ្ងៃចាប់ពីថ្ងៃទី30ខែមីនាដល់ថ្ងៃទី2ខែមេសាចាប់ពីម
ដែលសិក្សានេះសិក្ខាកម្មនឹងបានយល់ដឹងអំពីតួនាទីសាព័ត៌មាននៅក្នុងដំណើរការពជាធិបតេយ្យក្រមសិលធម៌គោលការណ៍វិជាជីវៈនិងវិធីសាស្ត្រសរសេរសេចក្តីរាយការណ៍ផ្សេងៗរួមមានព័ត៌មានខ្លីព័ត៌មានពុស្តារបទវិភាគនិងប្រភេទអត្ថបទផ្សេងៗទៀតសម្រាប់បច្ចុប្បន្ននិងទូរទស្សន៍ ក្រោយពេលបញ្ចប់វគ្គបណ្ដុះបណ្ដាលសិក្ខាកម្មទាំងអស់នឹងទទួលបានវិញ្ញាបនបត្របញ្ជាក់ការសិក្សាដែលចុះហត្ថលេខាដែលតំណាងវិទ្យុអាស៊ីសេរីចាលើពីនេះអាស៊ីសេរីនឹងផ្ដល់ឱកាសធ្វើកម្មសិក្សាផ្នែកទូរទស្សន៍ដល់សិក្ខាកម្មឆ្នាំចំនួន 6 នាក់ហើយដល់ចាប់អារម្មណ៍ចង់ដកស្រង់បទពិសោធន៍ការងារផ្ទាល់នៅអាស៊ីសេរីរយៈពេល 3 ខែគឺចាប់ពីថ្ងៃទី 5 ខែមេសាដល់ថ្ងៃទី 5 ខែកក្កដា ដោយបម្រើការងារក្នុងការផ្សាយពិសេសអំពីដំណើរការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី 4នេះសូមចុះឈ្មោះចូលរួមវគ្គសិក្សានេះដោយផ្ញើអ៊ីមែលទៅកាន់ chengm@rfa.org ចាននេះខ្ញុំបញ្ជាក់ម្ដងទៀត chengm@rfa.org ដោយបង្ហាញពីចំណាប់អារម្មណ៍របស់លោកអ្នកចំពោះវគ្គបណ្ដុះបណ្ដាលនេះ ព្រមទាំងភ្ជាប់មកជាមួយនៅប្រវត្តិរូបសង្ខេបរបស់អ្នកចាប់ពីថ្ងៃផ្សាយដំណឹងនេះរហូតដល់ថ្ងៃទី 26 ខែមីនាចំពោះព័ត៌មានបន្ថែមសូមទូរស័ព្ទទៅលេខ 078 633 766 ចាសសូមអរគុណ ជាបន្តទៅទៀតនេះខ្ញុំបាទហេងសកលសូមជូនព័ត៌មានបញ្ចប់ ព្រះមហាក្សត្រស្នើពលរដ្ឋកុំឲ្យចាញ់សម្លុតជនណាម្នាក់ឬគណៈបកនយោបាយណាមួយតាក់ទងនឹងការបោះឆ្នោតឬក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ 2017 ដោយត្រូវប្រើសិទ្ធិសេរីភាពបោះឆ្នោតទៅតាមសតិសម្បញ្ញៈជ្រើសរើសបេក្ខជនឬគណៈបកណាដែលខ្លួនពេញចិត្តព្រះរាជសារបស់ព្រះករុណាព្រះបាទសម្តេចនរោត្តមសីហមុនីអំពាវនាវដល់ពលរដ្ឋដែលមានសិទ្ធិបោះឆ្នោតទាំងអស់ ទៅបោះឆ្នោតឲ្យបានគ្រប់គ្រប់គ្នាដែលប្រព្រឹត្តទៅនៅថ្ងៃទី 4 ខែមីនាឆ្នាំ 2017ខាងមុខព្រះអង្គមានបន្ទូលថាការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ 2017នេះគឺជាការបោះឆ្នោតជាទូទៅជាសកលដោយសម្ងាត់តាមលទ្ធិប្រជាធិបតេយ្យសេរីពហុបកដូច្នេះសូមកុំឲ្យមានការព្រួយបារម្ភពីការគៀបសង្កត់ការគំរាមកំហែងឬសម្លុតពីជនណាម្នាក់ឬគណៈបកនយោបាយណាមួយឡើយ សមាជិកសភាអាស៊ានមួយក្រុមដែលធ្វើការដើម្បីសិទ្ធិមនុស្សបានចេញរបាយការណ៍របស់ខ្លួនដោយព្រមានថាប្រព័ន្ធនយោបាយកម្ពុជាកំពុងប្រឈមនឹងវិបត្តិស្របច្បាប់និងគម្រាមដល់ភាពអន្តរាយរបស់ប្រទេសដែលលទ្ធិប្រជាធិបតេយ្យកំពុងតែភ័យស្រួយមន្ត្រីរដ្ឋាភិបាលច្រើនចោទការលើកឡើងនេះ សហគមន៍បូរីកេឡាមិនបានប្រមូលផ្តុំគ្នាច្រើនដូចសប្តាហ៍ដើម្បីរៀបចំយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅ Black Monday សប្តាហ៍ទី 46 នោះទេប៉ុន្តែពួកគេបានសម្រេចនាំគ្នាថតរូបបង្ហោះជំនួសវិញដើម្បីផ្ញើសារទៅកាន់រដ្ឋាភិបាលឲ្យដោះលែងមន្ត្រីអង្គការសិទ្ធិមនុស្សមន្ត្រីកជបនិងសកម្មជនដីធ្លីដែលត្រូវបានតុលាការឃុំខ្លួនទាំងអយុធធរដោយឡែកសហគមន៍បង្កក់វិញបានផ្អាកការរៀបចំយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅសប្តាហ៍ទី 46 ជាថ្មីដោយ ជាប្រវល់នឹងកិច្ចការផ្សេងមួយរយៈពេលលោកនាងកញ្ញាអ្នកស្ដាប់ទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះ យើងខ្ញុំសូមជូនពរដល់លោកអ្នកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីគ្លៀនគ្លាតឡើយ ចា៎នាងខ្ញុំម៉ៅសុធានី ខ្ញុំបាទហេងសកលព្រមទាំងក្រុមការងារទាំងអស់របស់អាស៊ីសេរីសូមអរគុណនិងសូមជម្រាបលា បាទសូមជម្រាបលា ជាអ្វីស្រីផ្សាយតាមរយៈរលកធារកាសខ្លីឬ shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង 5 កន្លះដល់ម៉ោង 6 កន្លះម៉ោងនៅកម្ពុជាលោកអ្នកនាងអាចស្ដាប់វិទ្យុអាស៊ីសេរីតាមរយៈរលកធារកាសខ្លី 11850 kHz ស្មើនឹងកម្ពស់ 25m ពេលយប់ចាប់ពីម៉ោង 7 កន្លះដល់ម៉ោង 8 កន្លះតាមរយៈរលកធារកាសខ្លី 11750 kHz ស្មើនឹងកម្ពស់ 26m
លោកអ្នកនាងក៏អាចស្ដាប់តាមការផ្សាយផ្ទាល់របស់វិទ្យុអេស៊ីសេរីតាមប្រព័ន្ធអ៊ីនធឺណិតដោយចូលទៅកាន់គេហទំព័រ www.rfa.org/khmer.ក្រៅពីនេះលោកអ្នកនាងក៏អាចអានិងទស្សនាព័ត៌មានវិទ្យុអេស៊ីសេរីលើទូរស័ព្ទដៃរបស់លោកអ្នកផ្ទាល់សូមលោកអ្នកនាងចូលទៅកាន់បណ្ដាញសង្គម Facebook www.facebook.com/rfa.cambodia Neng YouTube www.youtube.com/rfa.khmer video Zoom look and yang check like, neng check subscribe, dan bayi tetul bahan puara mien temai tuan hadka, neng tusana video same